វិធីបំបត្តិក្លិនស្អុយនៅក្នុងទ្វារមាសសម្រាប់បងប្អូនស្ត្រីដែលកំពុងតែជួបប្រទះនៅបញ្ហាធំក្លិនស្អុយនៅបរិវេណទ្វារមាសមិនមានទំនុកចិត្តភាពជឿជាក់លើខ្លួនឯងទេនៅក្នុងការនៅជាមួយដៃគូឬក៏ប្រកបកិច្ចការងារប្រចាំថ្ងៃអញ្ចឹងថ្ងៃនេះអ្នកគ្រូនឹងមកចែករំលែកជូនបងប្អូនអរគ្នាអំពី5វិធីសាស្ត្រធំៗជួយកាត់បន្ថយនៅបញ្ហាក្លិនមិនល្អនៅតំបន់ទ្វារមាសសម្រាប់វិធីសាស្ត្រទី1គឺបងប្អូនយើងឧស្សាហ៍លាងសម្អាតនៅបរិវេណទ្វារមាសបើយើងឲ្យបានញឹកញាប់បន្តិចបន្ទាប់ពីបងប្អូនយើងបត់ជើងតូចហើយណាឬក៏បន្ទាប់ពីបត់ជើងតូចហើយមានជាប្រភេទក្រដាសអនាម័យនេះបងប្អូនត្រូវផ្ដិតសម្អាតឲ្យបានស្ងួតជៀសវាងកុំឲ្យមានការឆ្លងនៅពពួកមេរោគសម្រាប់វិធីសាស្ត្រទី2បន្ទាប់ពីយើងគេងនៅជាមួយនឹងដៃគូហើយបងប្អូនមួយចំនួនគឺមិនបានលាងសម្អាតទេអញ្ចឹងពេលណាដែលយើងអត់បានលាងសម្អាតធ្វើឲ្យមានការបង្ករោគនៅបរិវេណទ្វារមាសរលាកទ្វារមាសឬក៏កាប់ផ្សិតគឺបងប្អូននឹងមានបញ្ហាធ្លាក់សហើយធំក្លិនហើយសម្រាប់វិធីសាស្ត្រទី3គឺបងប្អូនយើងឧស្សាហ៍ផ្លាស់ប្ដូរខោក្នុងបន្តិចមួយថ្ងៃអាចផ្លាស់ប្ដូរ2ដងចាឬក៏3ដងទៅបើសិនជាបងប្អូនយើងមានពេលណាព្រោះអីសម្រាប់យើងធ្វើការងារប្រចាំថ្ងៃវាអាចនឹងមានចេញនៅពពួកសារធាតុញើសចាតាមខ្លួនតាមស្បែកឬក៏ពួកជាតិរំអិលមួយចំនួនដែលវាស្អិតជាប់ជាមួយខោក្នុងរបស់យើងធ្វើឲ្យបងប្អូនយើងចាប់ផ្ដើមមានក្លិនហើយសម្រាប់វិធីសាស្ត្រទី4បងប្អូនត្រូវងូតទឹកឲ្យបានទៀងទាត់ណាចាសម្រាប់ការងូតទឹកនេះក៏សំខាន់ដែរព្រោះបងប្អូនមួយចំនួនគឺគាត់អាចតែខែល្ងាអីចឹងទៅមិនសូវបានងូតទឹកទេអញ្ចឹងក៏អាចធ្វើឲ្យពពួកមេរោគហ្នឹងវាស្អិតវាកកវាក្តាំងជាប់នៅបរិវេណទ្វារមាសរបស់យើងច្រើនដែរសម្រាប់វិធីសាស្ត្រទី5វិញគឺបងប្អូនយើងត្រូវព្យាបាលនៅបញ្ហាសុខភាពរោគស្ត្រីចេញបើសិនជាឥឡូវហ្នឹងបងប្អូនឃើញតែយើងធ្លាក់សសើមជាប់ខោក្នុងជាប្រចាំថ្ងៃឬក៏មានអាការៈធ្លាក់សមកប្រែប្រួលមានពណ៌មានលំវាស់មានធំក្លិនហើយអាហ្នឹងគឺជាការធ្លាក់សមិនធម្មតាទេយើងត្រូវញ៉ាំថ្នាំដើម្បីព្យាបាលខាងក្នុងទៅបាត់នៅបញ្ហាធំក្លិនមិនល្អនៅបរិវេណទ្វារមាសអញ្ចឹងជូនពរបងប្អូនយើងដែលកំពុងតែជួបប្រទះនៅបញ្ហាក្លិនមិនល្អនៅបរិវេណតំបន់ទ្វារមាសឆាប់ធូរស្បើយឡើងវិញហើយមានជាចម្ងល់សំណួរអាចតាក់ទងសួរនាំជាមួយអ្នកគ្រូបាន។